កូនដែលមានលួយជួយម៉ាក់ឪជូនម៉ាក់ឪគុតគង់ម៉ាក់ឪឧបធមម៉ាក់ឪកុំគិតថាខ្លួនជាកូនដែលប្រសើរជាងកូនដែលបានថែទាំម៉ាក់ឪដោយផ្ទាល់ដៃអ្នកដែលថត់នៅបម្រើនឹងថែទាំឪពុកម្តាយដោយផ្ទាល់ដៃនោះគឺជាអ្នកទទួលរាប់រងការងារដ៏សំខាន់និងការងារដ៏លំបាកបើថាលំបាកនេះមិនមែនមានន័យថាយើងត្រូវត្អូនត្អែរឬរត់ទួមថាការងារមើលថែម៉ាក់ឪនឹងពិបាកទេប៉ុន្តែឲ្យយើងមើលឃើញថាការងារទាំងអស់នោះមិនមែនជា ការងារស្រួលទេគឺត្រូវយកចិត្តទុកដាក់ត្រូវផ្ចិតផ្ចង់ខ្លាំងណាស់ហើយជាពិសេសត្រូវបះពីបះពាល់ផ្ទល់ជាមួយនឹងខ្លួនប្រាណរបស់លោកដូចជាការងូតទឹកដូចជាការស្លៀកពាក់ដូចជាការជួយជ្រោមជ្រែងក្នុងការបន្តបងជាដើមនោះអញ្ចឹងការងារទាំងអស់ហ្នឹងជាការងារដែលកូនប្រុសប្រុសហ្នឹងមិនសូវបានធ្វើទេភៀកច្រានធ្លាក់ទៅលើកូនស្រីស្រីអញ្ចឹងយើងមានលុយយើងក៏អត់ក្រទោមថាងយើងបានជួយម៉ែឪចាស់ណាស់បផ្សាល់ជាងកូនផ្សេងៗទៀតកូនខ្លះគ្នាអត់មានលុយ វាមកអើទេប៉ុន្តែគ្នាថែទាំដោយដោយកម្លាំងកាយកម្លាំងចិត្តនៅជាប់នៅផ្ដាល់តែម្ដងនឹងបើសិនយើងមានអារម្មណ៍ថាចំណែនគ្នាយើងត្រូវគិតដល់ចំណុចហ្នឹងប៉ុន្តែក្នុងនាមកូនទាំងអស់មិនត្រូវចំណែនគ្នាទេត្រូវគិតថាបំពេញគ្នាទៅវិញទៅមកអ្នកណាមមានសមត្ថភាពរោគលុយប្រឹងរលុយទៅអ្នកណាមមានសមត្ថភាពនិងលទ្ធភាពថែទាំម៉ែអើដោយផ្ដាល់ក៏ថែទាំទៅយ៉ាងណាកូនទាំងអស់ត្រូវបំពេញគ្នាដើម្បីថែទាំម៉ែអើមិនមែនទៅចំនួនគ្នាមួយថែទាំមួយទៀតទៅបាត់រហូតបើសិន ចំនួនគ្នាទៅសម្រាប់មិនអីទេកុំឲ្យម្នាក់ម្នាក់ប្រចាំគ្នាថੰប្អូននឹងថែទាំហេសខ្លួនបាច់តើអត់ទេគឺថាមើលនេះមើលនោះជួយនេះជួយនោះបំពេញនេះបំពេញនោះក៏ប្រចាំគ្នាហើយអ្នកណាដែលមានអពុកម្ដាយសម្រាប់នៅពេលការថែទាំគឺមានផពសម្ណាងខ្លាំងណាស់មនុស្សជាច្រើនកំសត់ណាស់គឺអាចមានម៉ែឬក៏អាចមានឪឬអាចមានទាំងម៉ែទាំងឪសម្រាប់មើលថែទាំទេ